ដូច្នេះកូនទាំងពីរព្រមទាំងអ្នកកំដរសកលទាំងសងខាងក្មួយលើកហាត់ប្រណមបង្គំអញ្ជលីសុំការអនុញ្ញាតពីលោកអ្នកដ៏មានគុណដើម្បីកូនបានអង្គុយនៅអាសនៈដ៏ខ្ពស់ប្រសើរស្មើអ្នកមានគុណបានធ្វើពិធីចម្រើនកិសាកសីជូនកូនប្រុសកូនស្រីផងក្មួយទាំងអស់អោនគោរពម៉ាក់ប៉ាតិចទៅកូនបាទហើយខាងស្ដាំដៃឯកដំលោកជំទាវនៅខាងស្ដាំដៃក្មួយអោនគោរពតិចទៅកូនបាទក្មួយងាកមកខាងឆ្វេងដៃអរគុណក្មួយអ្នកមោតសៈភិក្ខវតោអរហតោសម្មាសម្ពុទ្ធសៈនមោតសៈភិក្ខវតោអរហតោសម្មាសម្ពុទ្ធសៈនមោតសៈភិក្ខវតោអរហតោសម្មាសម្ពុទ្ធសៈជាយ៉ាងទេវមនុស្សានង្គយោហោតុបរាជតោមីរសេនាភិកន្តាសមត្តាទ្វាតសយោជនាខនមេតាថិដ្ឋេនឋានាវុទ្ធាំងសេវានចកុមារពុវិវេសង្ករន្តោទបច្ចៈខុងវិសោធយិបរិយាបណ្ណាទិសោតានង្ហេតយចៈសុខយចៈពុទ្ធកិច្ចំវិសោធេទ្វាបរិតតន្តមណមហេសុំភិបជោគជ័យស្រីមង្គលបុលសុគ្រប្រការកើតមានដល់កូនប្រុសកូនស្រីបានជោគបានជ័យបានសុខចម្រើនចាប់ពីពេលនេះតរៀងទៅជាពេលវេលាសំគួរនឹងចម្រើនកេសាកេសីជូនកូនប្រុសកូនស្រីតែមុននឹងពិធីចម្រើនកេសាកេសីជូនកូនប្រុសកូនស្រីសូមជើញទេពអប្សររួមជូនពរកូនកលាស់កូនកមុំព្រមទាំងឯកឧត្តមលោកជំទាវភ្ញៀវកិត្តិយសប្រុសស្រីជាមុនសិនបាទសូមជើញយើងសូមឆ្នាំចាស់បានផ្លាស់ទៅឆ្ន
ឆ្នាំរកានុបស័កពុទ្ធសករាជ2561បានឈានមកដល់យើងខ្ញុំទាំងអស់គ្នាក៏សូមលើកដៃបួងសួងឧទ្ទិសដល់គុណព្រះរតនត្រ័យកែវទាំង3គុណព្រះពុទ្ធព្រះធម៌ព្រះសង្ឃគុណមេត្តាបិតាបុព្វការីសូមយាងព្រះឥន្ទ្រាធិរាជជាស្ដេចទេវតាទេវតាដែលថែរក្សានៅសិលាស្ថានទាំង16ជាន់ទេវតាដែលថែរក្សាព្រះជាណាចក្រកម្ពុជាសូមយាងទុសបារមីព្រះថោងនាងនាទុសបារមីដែលថែរក្សានៅលើកោះពេជ្រនេះទាំងមូលដាក់ដៃចុះលោកមកដើម្បីប្រសិទ្ធីពលីជ័យដល់បត្រាដល់បត្រីដល់លោកផល្លាមហាសទ្ធិសម្បត្តិមហាសទ្ធិនេះដល់លោកជំទាវនាយឧត្តមសនីគុនគីមជាទីគោរពដល់ខ្ពង់ខ្ពស់ព្រមទាំងឯកឧត្តមលោកជំទាវអស់លោកលោកស្រីសូមទទួលបាននៅពុទ្ធពរទាំងឡាយ4គឺអាយុវណ្ណៈសុខៈបលៈព្រមទាំងសេរី3ប្រការកើតមានដល់អស់លោកអ្នកកំបីឃ្លៀងឃ្លាតឡើយបន្ទាប់ពីទេពអប្សររំជូនពរកូនកលាស់កូនកមុំព្រមទាំងឯកឧត្តមលោកជំទាវភឿកតយុសប្រុសស្រីរួចមកជាពេលវេលាសំគួរនឹងចម្រើនកិសាកសីជូនកូនប្រុសកូនស្រីក៏ប៉ុន្តែឃើញថានៅខ្វះកំបិតកោកៃកន្ត្រៃមាសក្រាស់ប្រាក់អញ្ចឹងប្រសិនបើនាងនឹងអ្នកពិតជាគូគប់ជាប់ពីអតីតជាតិរហូតអនាគតជាតិប្រកាសមែនសូមក្មួយទាំងពីរលើកដៃប្រណម្យឡើងមហាខ្ញុំបានសូមអធិដ្ឋានដល់សកទេវរាជដែលជាស្ដេចទេវតាសូមព្រះមេត្តាបើកនៅទឹកបច្ចៈភពមកທາງកណ្ដាលព្រមទាំងចាត់តាំងតំណាងជានិមិត្តទេវតាពីររូបដែលមានលក្ខណៈស្អាតល្អបរិសុទ្ធនាំមកនៅវត្ថុដ៏មានតម្លៃប្រសិទ្ធភាពនោះគឺកមិតកោកៃកន្ត្រៃមាសក្រាស់ប្រាក់ដែលជារបស់មានលក្ខភោរផងនំរងភៈមកពីឆ្ងាយជូនលោកភោគបាលាមហាសម្បត្តិចាត់ទុកសម្អិតសម្អាងចម្រើនកេសាកេសីកូនប្រុសកូនស្រីរបស់លោកដើម្បីជោគសិរីសួស្តីជ័យមង្គលនៅឱកាសនេះដូចសេចក្តីប្រាថ្នាបាទក្រោយពីរបាំបាច់ផ្កាប្រសិទ្ធិពុជ័យសិរីមង្គលវិបុលសុខដល់បត្រាដល់បត្រីដល់លោកផល្លាមហាសទ្ធិសម្បត្តិមហាសទ្ធិនេះដល់ឯកឧត្តមលោកជំទាវអស់លោកលោកស្រីរួចមកខ្ញុំបាទបានជួបខ្លួនមកលេងជាកត្រៃជាកិច្ចចាប់ផ្ដើមសូមអញ្ជើញលោកគ្រូភ្លេងទៀនតាបៃតាមហាអនន្តអនេកបគុណធ្ងន់មហាមេត្តាបៃតាមហាអនន្តអនេកបគុណធ្ងន់មហាបព្វព្រមីបព្វទ្វាចាបព្វទេវតាសន្យាផងអើសរណគមទាំង3ថ្លៃបវរព្រះពុទ្ធព្រះធម៌ព្រះសង្ឃាស
សរណគមទាំង3ថ្លៃបវរព្រះពុទ្ធព្រះធរព្រះសង្ឃាកើតមុនកោដំត្រង់ធម្មីមនុស្សសត្វទេវតាវន្តាថ្វាយអេទេវតាទេវតាដែលថែរក្សានៃដែនសវណ្ណភូមិដ៏ឧត្តម37ថ្ងៃនេះនៅក្នុងនគរកាយយើងជាទេវតាមិនស្រួលសោះចេះតែរំជើបរំជួលខុសពីប្រក្រតីមិនដឹងជាកើតហេតុភេទអ្វីឡើយបើអញ្ចឹងហៅនាងទេពអប្សរដើម្បីមកប្រឹក្សាសិនអើកញ្ញាទេពអប្សរយិត្រាឲ្យគ្មានណាថ្មីថាណករ៉ែមថែមសៅនៅចិញ្ចើមស្រីយូរម្លេងចរណៃល្មមហើយឆោមឆាយតែងខ្លួនសឹងបន្តរហងរហងអីម្លេះថៃចូលចំណោត្រសិទ្ធរសៀមកប៉ះកាយយើងយើងផ្ទុំមិនលុបក់មិនលហើយសោះតើបយ៉ាងហៅនាងមកប្រឹក្សាហ្នឹងណានាងអូលោកទេវតាចំណែកខ្ញុំម្ចាស់ក៏ចង់មកប្រឹក្សាជាមួយនឹងលោកទេវតាដែរក្រមមានការអីឆាប់មានព្រះសវណ្ណីមកចុះណានាងអូលោកទេវតាខ្ញុំម្ចាស់លោកងើបបមិនលហើយអព្រះគុណថ្លៃអើយតាទៅវិញអូមិនអីទេប្រពន្ធលោកទេវតាខ្ញុំមកចាំទុំមិនលោកងើបបមិនលហើយអព្រះគុណថ្លៃអើយតាទៅវិញប្រសាប់រោសលជួបលោកទេវតាចាំស្ដាប់នាងណាប្រពន្ធលោកទេវតាមានអើយអង្គអង្គព្រះកោសីឲ្យនាំគ្រឿងសិង្ហរិយាចោយៀនណាត្រាចាំទេលោកទេវតាយានណាត្រាចំមរានកែស័យកូនសេដ្ឋីមហាកើតយងសាខាក្លាមៀងគុលសួស្ដីចាំទេលោកទេវតាចាំហើយបានជាម្ចាស់នេះចេះតែរត់តាមសល់ខុសពីប្រក្រតីនាងទេពធីតាបងលោកទេវតាដោយសកទេវរាជាស្ដេចទេវតាឲ្យយើងជាទេវតានិងទេពធីតានាំកន្ត្រៃមាសក្រាប់ប្រាក់ព្រមទាំងគ្រឿងសរីយកទៅជូនលោកផល្លាមហាសទ្ធិសម្បត្តិមហាសទ្ធិនេះ
តែនាងហើយមិនដឹងថាបុត្រាបុត្រីកូនលោកផល្លាមហាសទ្ធិសម្បត្តិមហាសទ្ធិនេះដែលមានភពវាសនាខ្ពង់ខ្ពស់ដើម្បីយកកន្ត្រៃមាសក្រាប្រាក់នេះទៅបំពេញជាមង្គលឡើយឥឡូវឆាប់បើកទៅបច្ចៈចឋានកដាលជាមួយនឹងយើងនាងណាសហស្នេតោទេវន្តោទិព្វចក្ខុនវិសោទយិបពុតសកទេវរាជាស្ដេចទេវតាដ៏ចម្រើនខ្ញុំជាទេវតានាងជាទេពធីតាសូមបើកទិព្វចក្ខុនឋានកដាលកណាឲ្យឃើញដូចសេចក្តីប្រាថ្នាឡោណាសំណាសំណាបានប្រកាន់ស្រីរបស់លោកផាសថៃសម្បត្តិពិតជាស័ក្តិសមនឹងគ្នាណាស់ក្រាបទូលនាងទេពធីតាមើលចាស់សម្រស់កូនស្រីចូលនាងសរសើរបន្តិចមើលណានាងណាល្អខ្លាំងណាស់នេះហើយបច្ចុប្បន្នកល្យាណីពិសីស្រីគ្រប់លក្ខក្រាបទូលស្រងអើយសាលែនត្រង់ក້ອຍកាន់ណាយសពពួរកែវស្ងួនមានសំរងល្អប្រអបិយអូណាណាថ្លៃអើយអោកែវល្អឈវិមានរីអីណាប្រៀបទៅស្មើក៏នេថានាងទេពធីតាព្រះពរលោកទេវតានាងសរសើរប៉ុណ្ណឹងមិនគ្រប់គ្រាន់ឡើយមើលចុះស្នាមញញឹមមានសង្ឃឹមក្នុងជីវិតនេះបញ្ញពិតកល្យាណីស្រីគ្រប់លក្ខល្អខ្លាំងណាស់លោកទេវតានាងសរសើរប៉ុណ្ណឹងរីឯកូនកំឡោះសរសើរលីសាថាអញ្ចេះថាយ៉ាងម៉េចទៅមើលចុះលីសាសុំណាស់ស្រណោះរៀងរាវស្រីវដូចកណោសាច់អូនមាត់សល្អភុំផានចង្កេះរៀងក្លំសំនឹងប្រានបានទៅប្រុសណាប្រកាសជាមានភពបើបានមករ៉ាឌីបងត្រកង3យីលោកហើយលោកណាស់ភ្នំបេតីស្រីចំណាប់ទូបងទៅណាឆ្ងាយនឹងវិលវិញឆាប់សូមចប់សូមជួបមួយកាលព្រះលោកទេវតាគ្រាន់តែកូនកំមុំស្ដាប់សំដីនឹងលោកទេវតានិយាយពីគាត់អឹមអៀនសបាយរីករាយក្នុងចិត្តឧត្តមស្វាមីបានសរសើរអញ្ចឹងលោកទេវតានាងទេពធីតាព្រះពងនាងដឹងទេថាមេត្តាបៃតាដែលលោកមានព្រមវិហេធោគ្រប់ដំដប់ទៅលើបុត្រធីតានាងហើយចឹងលោកចង់បានថ្ងៃនេះណានាងដឹងទេថាថ្ងៃនេះមានឯកឧត្តម
បាទលោកជំទាវអស់លោកលោកស្រីដែលមានកិត្តិយសដកដងឧត្តមមកបំពេញជាមង្គលដល់បត្រាបត្រីទៀតផងនាងមើលចោះកូនប្រុសកូនស្រីល្អម្លឹងម្លឹងសញ្ជឹងទៅសំអាងការដែលតុបតែងកូនប្រុសកូនស្រីរឹតតែល្អមួយបាទកម្រិតទៀតនាងណាសំអាងការប៉ារ៉ាឌីតុបតែងកូនប្រុសកូនស្រីមានសិរីសុស្ដីជ័យមង្គលក្រាបទូលនាងទេពធីតាប្រពងដោយលោកគ្រូអាចារ្យលោកបានធ្វើពិធីឧទ្ទិសសុំកន្ត្រៃមាសក្រាប្រាក់ប្រកបទៅដោយអត្តន័យអត្តរុះពិរុះពិសាណាស់ទើបញ៉ាំងឲ្យជាឋានទេវតារបស់យើងរំជើបរំជួលយ៉ាងនេះឥឡូវនាងហើយយើងធ្វើពិធីបួងសួងសុំកន្ត្រៃមាសក្រាប្រាក់តែម្ដងណានាងបបិសកៈទេវរាជជាស្ដេចទេវតាដ៏ចម្រើនបបត្រាបត្រីកូនលោកផល្លាមហាសទ្ធិសម្បត្តិមហាសទ្ធិនេះពិតជាគូព្រេងនឹងគ្នាសូមព្រះអង្គប្រទាននៃកន្ត្រៃមាសក្រាប្រាក់ឲ្យបានដូចសេចក្តីប្រាថ្នាន ាងទេពធីតាក្រំធ្វើពិធីបួងសួងសុំកន្ត្រៃមាសក្រាប្រាក់គឺបានដូចសេចក្តីប្រាថ្នាសោបញ្ជាក់ឲ្យឃើញថាបត្រាបត្រីកូនលោកផល្លាមហាសទ្ធិសម្បត្តិមហាសទ្ធិនេះពិតជាគូព្រេងនឹងគ្នាហើយពិតមែនហើយលោកទេវតានាងដឹងរឿងយ៉ាងណានាងដឹងទេថាអញ្ចេះដោយសារបុណ្យកុសលទើបបានដល់ទីជាកប់សោយសុខព្រោះមានភពជាទំឡប់គឺសាងល្អភពនេះភពសុខសានភពនេះបានដោយកម្របានហើយត្រូវតេកអត្រូវបន្តកុំប្រហែសពិតប្រាកដណាស់លោកទេវតាអ្នកដែលមានភពវាសនាខ្ពង់ខ្ពស់យកកន្ត្រៃមាសក្រាប្រាក់នេះទៅបំពេញបានគឺអ្នកដែលមានបាត់ភពវាសនាដកដងឧត្តមហើយណានាងពិតមែនហើយលោកទេវតាកុំបងអង្គយូឆាប់នាំកន្ត្រៃមាសក្រាប្រាក់ដើម្បីហោះចុះទៅឋានកណ្ដាលជាមួយនឹងយើងណានាងលោកទេវតាទេពធីតាមិនដល់លោកទេវតាបានមកដល់ឋានកណ្ដាលហើយនាងមិនមែនហើយលោកទេវតានាងទេពធីតាល្អខ្លាំងណាស់លោកទេវតាល្អខ្លាំងណាស់នាងគឺយើងបានទម្លាក់ខ្លួនមកដល់ឋានកណ្ដាលហើយគឺព្រះរាជាណាចក្រកម្ពុជាមានការអភិវឌ្ឍស្ទើរទៅគ្រប់វិស័យទាំងអស់ហើយក្រាបទូលអូសម្បត្តិធម្មជាតិក៏សាងកាពីអភិវឌ្ឍន៍ថែមទៀតក៏សាងកាពីអភិវឌ្ឍន៍ថែមទៀតបងប្អូនរួមជាតិជួយលើកដំកើងសម្បត្តិក្នុងស្រុកសបអត់ខ្វះជួយជាតិច្រើនដល់រីចម្រើនបងប្រេងមកប្រាំស្ទើរមិនរីរិមបងប្រេងមក
ដាកណ្ដៅដែនដីនៃកម្ពុជាគឺជាសវណ្ណភូមិលោកទេវតាអើយមើលមើលចុះមានគ្រប់ទាំងអស់ណាលោកទេវតាត្រឹមត្រូវហើយនាងឃើញថាល្អប្រណិតរីឯងាកមកដល់មកទីនេះនាងហើយមើលចុះបុប្ផារីកុសគីយពីដោក្រអូបឈ្ងុយឈ្ងប់នាងល្អខ្លាំងណាស់ណានាងណាហើយលោកទេវតានាងទេពធីតានាងមើលចុះឥឡូវយើងបានមកដល់ឋានកណ្ដាលហើយឥឡូវខ្លួននាងស្រីសំដីនាងទុននាងជួយបកោបកាជាមួយនឹងខ្ញុំតែម្ដងណានាងណាប្រពន្ធលោកទេវតាកន្ត្រៃមាសក្រាប្រាក់អស់លោកអើយសូមអញ្ជើញទៀតណាក្រោយឃើញលោកគ្រូអាចារ្យអូបាទបាទជំរាបសួរទៀតណាខ្ញុំបាទសូមជំរាបសួរទៀតដោយមុននេះបន្តិចខ្ញុំបាទបានអុជធូបបួងសួងផ្សងសុំនៅកន្ត្រៃមាសក្រាស់ប្រាក់ដើម្បីបានធ្វើពិធីចម្រើនកិសាកិស័យកូនប្រុសកូនស្រីលោកភោគផល្លាមហាសម្បត្តិក្រោយពីការអុជធូបបួងសួងរបស់ខ្ញុំបាទបានចេញមកទីនេះឃើញអ្នកទាំងពីរមានសម្ដីសម្ដៅនិងសម្លៀកបំពាក់ខុសប្លែកពីអ្នកផងទាំងពួងថាតើនាងអ្នកទាំងពីរជាមនុស្សឋានកណ្ដាលឬមួយជាទេវតាឋានណាលោកណាបាទសូមបញ្ជាក់ដែរថាដោយសកទេវរាជជាស្ដេចទេវតាបាននាំឲ្យខ្ញុំទាំងពីរអ្នកនាំកន្ត្រៃមាសក្រាប្រាក់ដើម្បីយកមកជូនលោកផល្លាមហាសទ្ធិសម្បត្តិមហាសទ្ធិនេះជាងយើងទាំងពីរអ្នកគឺជាទេវតានិងទេពធីតាណាទៀនសាធុសាធុប្របីណាស់បានសេចក្តីថាសកទេវរាជស្ដេចទេវតាចាត់តាំងឲ្យលោកទាំងពីរមកកាន់ទីនេះនាំនៅកន្ត្រៃមាសក្រាស់ប្រាក់មកធ្វើពិធីចម្រើនកិសាកិស័យកូនប្រុសកូនស្រីបានណាចឹងណាលោកណាបាទខ្ញុំបាទសូមអនុញ្ញាតសាកសួរពីប្រសិទ្ធភាពនៃកន្ត្រៃរបស់លោកថានៅពេលដែលចម្រើនកិសាកិស័យជូនកូនប្រុសកូនស្រីលោកភោគផល្លាមហាសម្បត្តិតើកន្ត្រៃរបស់លោកមានប្រសិទ្ធភាពយ៉ាងណាដែរលោកណាបាទសូមបញ្ជាក់ដែរថាកន្ត្រៃមាសក្រាស់ប្រាក់នេះយកទីចម្រើនកិសាកិស័យបត្រាបត្រីកាត់ទៅកាត់ជាមាសកាត់ទៅកាត់ជាប្រាក់រកស៊ីតិចំតិចដាក់ចុះដោះឡើងបើកាត់កូនប្រុសនឹងឡើងឧត្តមមន្ត្រីកាត់ឲ្យកូនស្រីបំពេញជាជំទាវលក្ខិណាណាទៀនសាធុសាធុប្របីណាស់ថ្ងៃនេះការកូនលោកភោគបាឡាមហាសម្បត្តិឯឧត្តមលោកជំទាវភ្ញៀវកិត្តិយសលោកអញ្ជើញច្រើនណាស់ខ្ញុំគិតថាពាក្យសម្ដីរបស់លោកទាំងអម្បាលជាពាក្យសັດពាក្យសង់លោកមិនមុខសាទេមិនណាចឹងណាលោកណាបាទទៀនអរគុណខ្ញុំអាចជឿសម្ដីលោកបានហើយប៉ុន្តែសូមជម្រាបលោកផងថាខ្ញុំបាទនេះគ្រាន់តែជាតំណាងទេសូមលោកយកទៅជូនលោកភោគបាឡាមហាសម្បត្តិដោយផ្ទាល់តែម្ដងណាលោកណាបាទសូមអញ្ជើញបាទមិនជុលទៅខ្ញុំបាទសូមគោរពជម្រាបសួរបាទគោរពដល់កំពង់កពស់ឯឧត្តមលោកជំទាវទាំងអស់គ្នាបាទទៀនបាទបាទបាទឥឡូវមេត្តាបិតាលោកបានទទួលយកកន្ត្រៃមាសក្រាប្រាក់នេះហើយអញ្ចឹងខ្ញុំបាទសូមគោរពអញ្ជើញឡើងចម្រើនកែសាកែសីបត្រាបត្រីរបស់លោកតែម្ដងទៀតគុណមើលជើងសង់រំជួអរមិញ
អូនមើលគឹមសំរុនជូអរមិញគុណអើយមើលគុណមើលហើយជើងថ្មីញ៉ាអើគុណមើលហើយជើងថ្មីអូនាថ្លៃអើយល្អហើយសមផងអើយល្អហើយសមផងគុណមើលជើងសំរុនជូអរមញគុណមើលគុណមើលជើងថ្មីញ៉ាអើគុណមើលហើយជើងថ្មីញ៉ាអើអូនាថ្លៃអើយល្អហើយសមផងអើអរហើយសមផងអរហើយអរហើយសមផងអរណាស់អរហើយសមផងមានថ្ងៃខ្ញុំមើលសាប់ដោយគុណអើយសាក់សងបងលួងអើយឲ្យសើអូនាថ្លៃអើយគុណមើលជើងថ្មីញ៉ាអើយគុណអរមិញអើយគុណមើលគុណមើលឲ្យជើងថ្មីញ៉ាអូនាគុណមើលជើងថ្មីញ៉ា
អ្នកថ្ងៃខ្ញុំមើលត្រង់ដូចគេក្រៃហើយអេយត្រង់ដូចគេក្រៃថ្លៃអើយអ្នកថ្លៃថ្លៃអើយអូអ្នកអូអ្នកថ្លៃកាន់អើយសង់កាន់អើយពីមុខពុកអូកាន់អើយក្រអូណាអ្នកម្ដាយអើយកាន់មុខអើយពុកអូកាន់អើយក្រអើយទីព្រះលោកប្រោយមី
យើងម៉ោងច្រើនហើយដែរទៀតម៉ោង10ជាងហើយបងប្អូនបាទ